បាទសួស្តីបងប្អូនគ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click subscribe ដូចជាចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ខាង Channel សមាគមកម្ពុជាមាន3សេវាកម្មសេវាកម្មទី1គឺទទួលការ promote Channel សេវាកម្មទី2គឺទទួលការបង្គ្រប់ម៉ោងសេវាកម្មទី3គឺទទួលសិស្សរៀន YouTube តាមប្រព័ន្ធអនឡាញបាទថ្ងៃនេះគឺយើងមានការប្រម៉ូត channel ដែលជា channel សបាយទាំងអស់បងប្អូនគឺ channel ទី1ឈ្មោះថាសិនពីភូមិខ្ញុំបាទ channel សិនពីភូមិខ្ញុំគឺជា channel ដែលធ្វើពីត្រូអញ្ចឹងបងប្អូនចូលទៅកាន់ channel គាត់មើលវីដេអូគាត់ឲ្យបាន2 3នាទីទៅឬក៏មើលមកចប់វីដេអូក៏បានដែរព្រោះជាវីដេអូត្រូហើយបងប្អូនមើលទៅសបាយសោកសបាយទាំងមងគឺកើននៅអាយុកើននៅអារម្មណ៍ផ្លាស់ប្ដូរនៅគេថាកាត់ stress ទាំងអស់អញ្ចឹង channel ទិនហ្វីភូមិខ្ញុំគឺជា channel ធ្វើពីត្រូអញ្ចឹងបងប្អូនចូលទៅ click like click comment click subscribe ឲ្យគាត់ផងអូខេ complete click subscribe ណាបងប្អូនអស់គ្នាហើយ comment ឲ្យត្រូវជាមួយវីដេអូគាត់ណាបងប្អូនសួរសុខទុក្ខគាត់ក៏បានឬក៏ comment មិនក៏បានណាឲ្យតែ comment ត្រូវជាមួយវីដេអូកុំ comment សັບបោះសັບអូខេអញ្ចឹងម្ចាស់ channel នឹងសង subscribe បងប្អូន 100% តែម្ដងអញ្ចឹងនេះគឺជាការជួយគ្នាដូចជាការណែនាំនៅមនុស្សដែលចូលចិត្តកើថាជាមនុស្សល្អស្មោះត្រង់អញ្ចឹងទិនហ្វីភូមិខ្ញុំក៏គាត់ជាមនុស្សដែលចូលចិត្តតាមដានវីដេអូខ្ញុំ live រាល់យប់ដែរអញ្ចឹងអាចនិយាយបានថាគឺជាមនុស្សដែលទុកចិត្ត 100% អញ្ចឹងគាត់នឹងសង subscribe ដល់បងប្អូនទាំងអស់គ្នាវិញតែម្ដងអញ្ចឹងគាត់បានប្រាប់ខ្ញុំថាគាត់នឹងសង subscribe ឲ្យបងប្អូនផ្ទាល់ខ្លួនគាត់តែម្ដងអូខេ complete ចូលទៅកាន់ channel ទិនហ្វីភូមិខ្ញុំដើម្បីទទួលភាពសប្បាយរីករាយក៏ដូចជាទទួលនៅsubscribe ត្រឡប់ទៅវិញពីឲ្យបងប្អូនទៅវិញផងដែរអូខេ complete អញ្ចឹង channel ទិនហ្វីគឺជា channel មួយធ្វើ intro គឺសើចសប្បាយតាំងពីដើមដល់ចប់តែម្ដងអូខេហើយ channel ទី2គឺជា channel ឈ្មោះថាជូកលៀងទី2បាទជូកលៀងទី2ក៏ជា channel មួយដែលធ្វើ intro ដែរអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel ជូកលៀងទី2អាចមើលវីដេអូហើយវាសភាពសប្បាយរីករាយផ្លាស់ប្ដូរនៅអារម្មណ៍ភាពស្មុគស្មាញតានតឹងទាំងអស់គឺរីករាយបាត់ទៅទាំងអស់ចាំ complete ចូលទៅកាន់ channel ជូកលៀងទី2ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ក៏ដូចជាទទួលបាននៅភាពសប្បាយរីករាយជាមួយនឹង channel គាត់ផងដែរអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគាំទ្រនៅ channel ទាំងពីរដើម្បីទទួលបានភាពជោគជ័យទាំងបងប្អូនទាំងអស់គ្នាតែម្ដងនិយាយថាជួយគ្នាទៅវិញទៅមកហើយយើងទទួលបានភាពសប្បាយរីករាយនៅថ្ងៃថ្ងៃនេះតែម្ដងបាទពីរ channel សតតែជា channel ត្រូលដូចគ្នាអញ្ចឹងបងប្អូនទទួលបានភាពសប្បាយរីករាយពេញមួយថ្ងៃបើសិនជាបងប្អូនព្យាយាមមើលវីដេអូច្រើនទៅគឺឲ្យសប្បាយកាន់តែសប្បាយទៅអូខេបាទអរគុណ complete control ទាំងអស់គ្នាណាបាយបាយជួបគ្នាថ្ងៃស្អែក